បាទខ្ញុំបាទតៃគួសូមជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់ដោយស្រីគ្រប់ពីចម្ងាយខ្ញុំបាទថ្ងៃនេះខ្ញុំសូមបកស្រាយបទចម្រៀងមួយបទដែលមានចំណងជើងថាមួយរាត្រីនឹកតែអូនដែលជាលំនាំបើលំនាំដើមរបស់អធិរាជសម្លេងស្អកគឺលោកអ៊ុំផូឡាវីបាទអរិយស្មីដួងច័ន្ទអើយមានអ្នកហើយដឹកពំងាខ្ញុំសូមផ្ដាំជាវាចាពីស្នេហាបញ្ញាទៅស្រីអោប្រលឹងផ្ដាំទៅអូនពិតណាស់ងួនញាល់សំដីបងកងព្រីហើយអាឡៃមួយរាត្រីនឹងតែអូនបាទបើសិនខ្ញុំបាទបកស្រាយទៅដោយមានការខ្វះខាតដោយមេត្តាសូមមេត្តាអភ័យទោសដល់រូបខ្ញុំបាទហើយសង្ឃឹមថាបងប្អូនជួយ like subscribe ទាំងអស់គ្នានៅចម្រៀងមួយបទនេះបាទបាត់ផ្នែកទៅបើអូនណាយប់ទៅហើយបងស្រមៃពេលកន្លងបងនឹងស្រីញ៉ាសំដីថាបងស្នាច័ន្ទអើយសូមអាណិតប្រាប់រឿងពិតតាមសំដីបងកងព្រីហើយអាឡៃមួយរៀបត្រីនឹងតែអូI'm
างนางดวงจันทร์เอ๋ยสุเมตตาน้อมเบียจับหมอกป้องป้องเอาปรนลึงสเรกหาอุอนปดนาสงูญาสมใดบองกองปรีหายอาลัยมวยเรียบไตรนึ่งตายออมวยเรียบไตรนึ่งตายបាទខ្ញុំបាទប៉ែនតៃគួរសូមអរគុណដល់បងប្អូនទាំងអស់ដែលបានស្ដាប់បទចម្រៀងមួយបទនេះបាទខ្ញុំបាទសូមគោរពជម្រាបលាហើយនឹងសូមជួបគ្នានៅបទក្រោយបាទសូមអរគុណ